ថ្មមិនចម្លែកនៅក្នុងចិត្តក្នុងការជេររបស់អស់លោកអ្នកសារទូរស័ព្ទបរោះមួយចំនួននឹងទេព្រោះអាត្មាបានដឹងយ៉ាងប្រកាសថាវីដេអូឃ្លីបដែលអាត្មាចេញទៅប៉ះពាល់អឺអ្នកមានបុណ្យរបស់ពួកគាត់នឹងជេរប្រតិចផ្ដាសាជារឿងដែលកិច្ចមិនផុតព្រោះអាត្មាដឹងថារឿងហ្នឹងនឹងវាចេញទៅអញ្ចឹងហើយប៉ុន្តែនៅតែចេញដើម្បីឲ្យញាតិញោមបកូនណាមចាស់គ្រប់អង្គក៏ដូចជាអ្នកស្រុកយើងទូទៅទាំងអស់កុំឲ្យមានការភ័ន្តច្រឡំហើយនឹងមានការបញ្ច្រាស់ទិសក្នុងការប្រើប្រាស់ភាសាជាតិរបស់យើងនឹងបន្តទៅទៀតខ្ញុំណាត់មកភាពមិនមានអីវែងឆ្ងាយទេគ្រាន់តែចង់ចម្រើនពរបញ្ជាក់ថាពាក្យដែលខ្ញុំណាត់មកភាពនិយាយទៅកាន់លោកចាស់ព្រះអនុថែដែលនៅខាងកំពង់ឆ្នាំងហ្នឹងតើតើទៅលើរឿងពាក្យចាស់ហ្នឹងគឺចង់ដាស់សតិព្រះអនុថែថាកុំឲ្យប្រើពាក្យណាដែលខុសអំពីសង្ឃស័ព្ទព្រោះសង្ឃស័ព្ទហ្នឹងគឺជាពាក្យសម្រាប់ប្រើនៅក្នុងសហគមន៍សង្ឃហ្នឹងយើងមានពាក្យសម្រាប់ប្រើពាក្យនិយាយទៅកាន់ញាតិញោមក៏យើងមានពាក្យនិយាយទៅកាន់ភិក្ខុសង្ឃផងគ្នាក៏យើងមានដែលមានឋានានុក្រមពាក្យហ្នឹងប្រើប្រាស់ច្បាស់លាស់ហើយពាក្យរបស់ក្រហមពាក្យរបស់ពុទ្ធបរិស័ទក៏គាត់មានប្រើហើយពាក្យខាងបកូណាខាងខ្សែជាប់រាជវង្សហ្នឹងក៏មានពាក្យប្រើអញ្ចឹងទៅយើងគួរតែបែងចែកក្នុងការប្រើពាក្យហ្នឹងឲ្យវាមានភាពត្រឹមត្រូវច្បាស់លាស់ហើយល្អប្រសើរទៅនៅក្នុងនាមយើងជាជនជាតិខ្មែរទាំងអស់គ្នាកាលណាដែលយើងប្រើប្រាស់ថ្នាក់ពាក្យមិនត្រឹមត្រូវទាំងអស់គ្នាទៅវាទៅជាច្របូកច្របល់ពេញទឹកពេញដីនឹងឯងគោលបំណងធំហ្នឹងគឺចង់បានអញ្ចឹងក៏ប៉ុន្តែដល់ទៅពេលចេញទៅគឺដឹងយ៉ាងប្រកាសថាប៉ះមិនបានទេប៉ះទៅច្បាស់ណាស់ប្រកាសណាស់ថានឹងត្រូវបានការជេរប្រតិចផ្ដាសាអំពីសំណាក់ញាតិញោមមួយចំនួនហ្នឹងយ៉ាងច្រើនក៏ក្រឹកក៏ក្រែងយល់ដឹងច្បាស់ថាសង្គមមួយហ្នឹងគឺអញ្ចឹងសង្គមរបស់យើងហ្នឹងគឺពេលខ្លះហ្នឹងគឺអញ្ចឹងមិនសូវជាចូលចិត្តស្ដាប់ហេតុផលអីទេបើមិនជាបានតែងប់ងល់ហើយបើថាបានតែជឿហើយសុបហើយទៅហើយមិនងាយទេញាតិញោមបកូនណាមចាស់គ្រប់អង្គខ្ញុំគណិតថាភាពមិនចម្លែកចំពោះការងប់ងល់រឿងជំនឿហ្នឹងនៅក្នុងសង្គមកម្ពុជាហ្នឹងទេព្រោះតាំងពីដើមមកគឺមានសភាពដូចនេះឯងក៏ប៉ុន្តែសូមចម្រើនពរញាតិញោមបកូនណាមចាស់គ្រប់អង្គហើយគុំលោកចាស់គ្រប់អង្គផងដែរថាពាក្យតាចាស់ហ្នឹងគឺជាទូទៅជាពាក្យរបស់ស្ត្រីដែលគាត់ប្រើក្នុងនាមភាពទន់ភ្លន់មានស្នូបង្អស់វែងបង្អស់ខ្លីតាមឧបនិស្ស័យរបស់ញាតិញោមខាងស្ត្រីពាក្យចាស់ណាឆ្លើយទៅកាន់អ្នកដតីហ្នឹងដោយពាក្យពីរោះពិសាហើយពាក្យបុរសហ្នឹងគេឆ្លើយថាបាទហើយដល់ពេលពាក្យប្រសងហ្នឹងមានឆ្លើយទៅកាន់ភិក្ខុសង្ឃផងគ្នាខ្ញុំកណាដល់ពេលឆ្លើយទៅកាន់ឧបាសកឧបាសិកាពោឧទាហរណ៍ដូចញាតិញោមអញ្ជើញទៅវិញសុខសប្បាយពោណាពោពាក្យថាពោហ្នឹងស្មើនឹងពាក្យថាវរៈប្រសើរអញ្ចឹងទៅញាតិញោមបកូនណាមចាស់គ្រប់អង្គអ្វីដែលខ្ញុំកណាត់ថាភាពចង់លើកឡើងហ្នឹងគឺចង់បានតែប៉ុណ្្នឹងទេតើចង់បញ្យលញាតិញោមហើយក៏ដូចជាដាស់សតិព្រះអនុថែដែលកំពុងតែមានភាពល្បីល្បាញហ្នឹងថាកំពុងតែមានអ្នកគ្រប់គ្រងច្រើនអញ្ចឹងគួរប្រើថ្នាក់ពាក្យហ្នឹងឲ្យសមរម្យទៅកុំឲ្យមានភាពច្របូកច្របល់ហើយក៏បញ្យលទៀតថាពាក្យថាចាស់នេះគឺបើនៅក្នុងសម័យពីដើមឬទល់មកដល់សម័យបច្ចុប្បន្នហ្នឹងនៅក្នុងខ្សែរាជវង្សដ៏ច្រើនហើយជាពិសេសគឺខាងបកូនណាលោកប្រើពាក្យថាចាស់ហ្នឹងដោយសារតែយើងមានប្រវត្តិក្នុងការដឹកនាំរដ្ឋពីដើមហ្នឹងគឺមានស្ដេចស្រីសោយរាជនគរមុនដំបូងគេហ្នឹងអញ្ចឹងហើយបានគេប្រកាន់ទំនៀមពាក្យរបស់ស្ត្រីហ្នឹងយកមកប្រើនៅក្នុងភាសាស្ដេចក្នុងការឆ្លើយតបទៅគឺពាក្យតាចាស់ហ្នឹងគឺចង់បញ្យល់អញ្ចឹងតើញាតិញោមបកូនណាមចាស់គ្រប់អង្គចង់បញ្យល់អញ្ចឹងតើថាប្រើពាក្យហ្នឹងឲ្យត្រឹមត្រូវទៅហើយមានញាតិញោមខ្លះបកស្រាយថាលោកមិនមែនចង់និយាយតាចាស់ទេគឺចង់និយាយទៅកាន់ចាកៈឯណាអញ្ចឹងទៅឬក៏មិនមែនលោកចង់និយាយអញ្ចឹងទេលោកចង់និយាយចេះចុះថាញោមកាលណាដែលញោមមិនព្រមទទួលយកការពិតញោមច្បាស់ជាលើកហេតុផលនេះហេតុផលនោះមកមិនចេះចប់ទេតែអ្វីជាការពិតវានៅតែជាការពិតកែប្រែមិនបានទេអាត្មាដឹងថាពេលដែលអាត្មានិយាយប៉ះពាល់ចំពោះបុគ្គលដែលញោមកំពុងតែឬក៏ប្រសងដែលញោមកំពុងតែគិតថាមានបារមីមានរិទ្ធមានអំណាចហ្នឹងញោមច្បាស់ជាក្តៅក្រហល់ក្រហាយមិនសប្បាយចិត្តទេប៉ុន្តែចេតនាក្នុងការនិយាយហ្នឹងក៏មិនចង់ឲ្យទៅប៉ះពាល់ឬក៏មានបញ្ហាឲ្យញាតិញោមទៅស្អប់ទៅខឹងទៅស្របាជាមួយនឹងព្រះអង្គដែរគ្រាន់តែចង់ប្រើការនិយាយទៅដាស់តឿនគ្នាក្នុងនាមជាភិក្ខុសង្ឃដែលរស់នៅក្នុងសហគមន៍សង្ឃជុំគ្នាហ្នឹងឲ្យមានការយល់ដឹងចំពោះគ្នានឹងគ្នាទៅវិញទៅមកឲ្យមានការភ្ញាក់រលឹកចំពោះកំហុសឆ្គងអីចឹងទៅក្នុងនាមជាមហាថែណាខ្ញុំគណនាអាភាពហ្នឹងក៏វាមិនមែនបួសតិចជាងលោកម្ចាស់នោះដែរហើយបច្ចុប្បន្នហ្នឹងក៏វាមិនតិចជាងព្រះអង្គដែរជាទូទៅកាលណាដែលព្រះអនុថែធ្វើខុសមហាថែតែងតែមានសិទ្ធិក្នុងការនិយាយក្នុងការដាស់តឿនដាស់សតិហ្នឹងនៅក្នុងសហគមន៍ពុទ្ធសាសនាហ្នឹងអញ្ចឹងឯងក៏ប៉ុន្តែអ្នកស្រុកយើងហ្នឹងមិនសូវយល់ប៉ុន្មានទេ
mình sẽ vô đăng ở pi ở vay tới chỉ đầm naក្នុងការរស់នៅក្នុងសហគមន៍សង្ឃក្នុងការរស់នៅក្នុងធម៌វិន័យហ្នឹងមិនសូវដឹងមិនសូវយល់ប៉ុន្មានទេភាគច្រើនហ្នឹងគឺទៅរបៀបអញ្ចឹងហើយខ្ញុំណាត់ភាពក៏មិនយកទោសអូសដំណើរអីដែរមិនប្រកែប្រកាន់អីទេព្រោះរឿងហ្នឹងជារឿងមានតាំងពីបុរាណមករឿងមានតាំងពីអតីតកាលមកជនជាតិយើងហ្នឹងកាលណាដែលងប់ងល់នឹងរឿងអីមួយហើយគឺទៅស្លងអញ្ចឹងទៅស្លងអញ្ចឹងរហូតទៅដល់រឿងហ្នឹងវិសាប្រលៀបទៅភ្ញាក់ខ្លួនអញ្ចឹងឯងជារឿងធម្មតាទេរឿងហ្នឹងជារឿងធម្មតាទេប៉ុន្តែខ្ញុំណាត់ភាពក្នុងនាមជាអ្នកនិយាយអំពីសង្គមពេលឃើញមានកំហុសឆ្គងត្រូវតែនិយាយហើយនិយាយហ្នឹងមិនមែនដោយចិត្តច្រណែនមិនមែនដោយចិត្តឈ្នាននេះមិនមែនដោយចិត្តខឹងដោយចិត្តស្អប់ដោយចិត្តអីទេហើយបើនិយាយតែខ្ញុំកណាត់ភាពនិយាយដោយចិត្តទៅច្រើនពោទៅមែនអញ្ចឹងណាមិនប្រកែកថាមិនទៅទេព្រោះពាក្យហ្នឹងជាពាក្យដែលមិនត្រូវគួរក្នុងការប្រើនៅក្នុងនាមយើងជាសាមណៈព្រោះបុរាណណាចាមកប្រសងក្តីបកូណាក្តីក្រហៀវាក្តីគឺមានសម្រាប់ពាក្យសម្រាប់ប្រើចំពោះគ្នានឹងគ្នាទៅវិញទៅមកមិនឲ្យច្រឡំពាក្យខ្មែរហ្នឹងមានបែងចែកឋានានុក្រមពាក្យហ្នឹងច្បាស់លាស់ល្អប្រសើរគួរក្នុងការប្រើណាស់ក៏ប៉ុន្តែពេលបច្ចុប្បន្នយើងហ្នឹងគឺមិនសូវចេះប្រើពាក្យពេចន៍ហ្នឹងប៉ុន្មានទេដូច្នេះហើយបានចេះតែជេរហ្នឹងញាតិញោមហើយសួរតែជេរហ្នឹងបានអីមកវិញជេរហ្នឹងអាចប៉ះពាល់សតិអាចប៉ះពាល់អារម្មណ៍អាចប៉ះពាល់ផ្លូវចិត្តអាត្មាទេសម្រាប់អាត្មាមិនមានអីប៉ះពាល់ទេអាត្មារបស់ដែលញោមឧបមាឧទាហរណ៍ថារបស់ដែលញោមទទួលភ្ញៀវទៅលេងផ្ទះញោមរបស់ហ្នឹងញោមលើកយកមកទទួលភ្ញៀវហើយបើភ្ញៀវមិនទទួលទេរបស់ហ្នឹងវាទៅណាវានៅតែនៅក្នុងផ្ទះរបស់ញោមនឹងឯងពាក្យពេចន៍ជេរបញ្ចោហ្នឹងដូចគ្នាបើញោមជេរបញ្ចោហ្នឹងអាត្មាមិនទទួលយករបស់ហ្នឹងវាមិនទៅណាទេវាធ្លាក់នៅក្នុងផ្ទះរបស់ញោមធ្លាក់នៅក្នុងក្រុមគ្រួសាររបស់ញោមធ្លាក់នៅក្នុងសង្គមរបស់ញោមដល់ពេលយូរទៅសង្គមមួយហ្នឹងវាលែងមានសិលធម៌ហើយវាបាត់បង់ក្រមសិលធម៌បាត់បង់ភាសាពីរោះពិសាអីអញ្ចឹងទៅញាតិញោមស្រឡាញ់ពាក្យពីរោះពិសាញាតិញោមចូលចិត្តពាក្យដែលល្អញាតិញោមចូលចិត្តពាក្យដែលមានតម្លៃក្រមសិលធម៌ក៏ប៉ុន្តែពេលដែលញោមហាខ្ជាក់ចេញមកគឺញាតិញោមហាខ្ជាក់ចេញតែពាក្យប្រកបទៅដោយផារុសវាទប្រកបទៅដោយបិសនាវាទប្រកបទៅដោយសម្ផលបវាទប្រកបទៅដោយមុសាវាទដល់ពេលអ្វីដែលញាតិញោមចង់បានញាតិញោមចង់បានផ្សេងដល់ពេលញាតិញោមប្រព្រឹត្តញាតិញោមប្រព្រឹត្តផ្សេងអញ្ចឹងហើយវាជាបាបកម្មសង្គមណាញាតិញោមណាគួរគិតពិចារណាទៅត្រង់ចំណុចហ្នឹងហើយរឿងលោកម្ចាស់ខ្ញុំកណាត់មកភាពតាំងពីដើមមកមិនព្យាយាមទៅនិយាយអីច្រើនទេក៏ប៉ុន្តែគ្រាន់តែឃើញថាកន្លែងណាដែលវាឆ្កងកន្លែងណាដែលមិនសមរម្យហ្នឹងក៏ជួយដាស់តឿនគ្នាទៅអញ្ចឹងទៅណាញាតិញោមហើយញាតិញោមដែលឈឺចាប់ឈឺឆ្អាលគិតថាគេនឹងច្រណែនឈ្នានេះហ្នឹងប្រហែលជាញាតិញោមមិនសូវជាយល់ដឹងអំពីពុទ្ធសាសនាញាតិញោមមិនសូវបានសិក្សាស៊ីជម្រៅអំពីពុទ្ធសាសនាតាមបែបផែនពុទ្ធសាសនាច្បាស់លាស់ទៅញាតិញោមក៏គិតអញ្ចឹងទៅព្រោះនៅក្នុងសង្គមញោមហ្នឹងប្រហែលជារស់របៀបអញ្ចឹងប៉ុន្តែសង្គមសង្ឃហ្នឹងគេមិនរស់របៀបអញ្ចឹងទេប្រសិនបើឃើញព្រះមហាថែមានកំហុសក៏ដោយព្រះអនុថែមានកំហុសក៏ដោយប្រសង់ទូទៅហ្នឹងដែលលោកមានបញ្ញាបាធិចំណេះដឹងក្នុងការដាស់តឿនភិក្ខុសង្ឃផងគ្នាហ្នឹងគេដាស់តឿនគ្នាអញ្ចឹងណាញាតិញោមណាពីដើមគេដាស់តឿនដោយការប្រជុំគ្នាអញ្ចឹងទៅហើយដល់ពេលសម័យក្រោយឡើងមកដូចជាសម័យបច្ចេកវិទ្យាហ្នឹងគេទេតែដាស់តឿនគ្នាអញ្ចឹងទៅបើមិនអញ្ចឹងទេបើសិនជាចេញមកវីដេអូ live អញ្ចឹងទៅគេ live ដាស់តឿនគ្នាអញ្ចឹងទៅវិញទៅមកទៅអញ្ចឹងញាតិញោមបង្គោលណាមចាស់គ្រប់អង្គសូមចម្រើនពរប៉ុណ្ណឹងថាគួរតែនាំគ្នាគិតពិចារណាក្នុងការប្រើពាក្យពេចន៍ទៅក្នុងសហគមន៍របស់យើងហ្នឹងឲ្យបានល្អគួរប្រសើរទៅគេថាអណ្ដាតជាអាចកន្លងបានសុខទុក្ខផងក៏ព្រោះអណ្ដាតផ្លូវ3ដែលព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាជាផ្លូវនាំឲ្យកើតសុខហើយនឹងកើតទុក្ខទី1គេហៅផ្លូវកាយសុចរិតនាំឲ្យមនុស្សកើតសេចក្តីសុខកាយទុច្ចរិតនាំឲ្យមនុស្សកើតសេចក្តីទុក្ខផ្លូវចិត្តកាលណាដែលចិត្តរបស់យើងមនោសុចរិតធ្វើឲ្យចិត្តរបស់យើងនឹងល្អប្រសើរមិនមានសេចក្តីទុក្ខកាលណាដែលយើងមានមនោទុច្ចរិតចិត្តរបស់យើងប្រព្រឹត្តទៅជាសេចក្តីទុក្ខដូចគ្នាវាចាដែលប្រកបដោយសុចរិតជាវាចានាំឲ្យយើងមានសេចក្តីសុខតែវាចាដែលមិនប្រកបដោយសុចរិតគឺជាវាចាដែលទុច្ចរិតនាំឲ្យយើងមានសេចក្តីទុក្ខអញ្ចឹងបង្គោលណាមចាស់គ្រប់អង្គញាតិញោមពុទ្ធបរិស័ទទាំងអស់យើងប្រគិនចាស់ណាអរយ៉ាត់ណាស់សូមបងខ្ញុំបងសូមចម្រើនពរទៅថាហ្នឹងហើយការប្រើប្រាស់វិចារនៅក្នុងសង្គមហ្នឹងគួរប្រើប្រាស់ប្រកបដោយសុវិចារល្អទៅវិចារប្រសើរទៅហើយបើចង់ជេរណាជេរទៅញាតិញោមជេរទៅបញ្ជេរត្រឹមអាត្មាទៅបានហើយកុំយកអ្នកមានគុណកុំយកព្រះរបស់ខ្ញុំគណៈអាត្មាភាពទៅលោកឡំជាមួយអីព្រោះសង្គមហ្នឹងគេមានការបញ្ចេញទស្សនៈអញ្ចឹងតើ
បើសិនជាចង់ជេរចង់ប្រតិចប្រាសាខ្ញុំណាត់មកភាពមិនហាមទេជេរខ្ញុំកណាត់មកភាពចោះជេរយ៉ាងម៉េចក៏ជេរទៅព្រោះសង្គមហ្នឹងខ្ញុំណាត់មកភាពជួយតាំងពីដើមមកជួយនិយាយតាំងពីរឿងប្រទេសជាតិជួយនិយាយតាំងពីរឿងសិលធម៌ជួយនិយាយតាំងពីរឿងអីផ្សេងដើម្បីឲ្យមានភាពល្អប្រសើរត្រូវបានគេជេរប្រតិចប្រាសារិះគន់នឹងឡើងឆ្អែតឆ្អន់ហើយអ្វីដែលយើងធ្វើនៅក្នុងន័យដើម្បីសេចក្តីល្អដល់ប្រទេសជាតិក៏ប៉ុន្តែជាលទ្ធផលទទួលបានមកគឺរបៀបអញ្ចឹងដូច្នេះហើយបានជាដូនតាខ្មែរមួយចំនួនដែលលោកជាអ្នកតស៊ូណាលោកជាអ្នកប្រឹងប្រែងលោកជាអ្នកតស៊ូដើម្បីជាតិដើម្បីមាតុភូមិនឹងលោកឈឺចាប់លោកក្តៅក្រហាយជាមួយនឹងជនជាតិរបស់យើងនឹងរហូតដល់មានឧបមាឧទាហរណ៍ដូចជាលោកសេនាប្រមុខលន់នល់ហ្នឹងគាត់ថាគាត់មិនខ្លាចទេជនបរទេសគាត់ខ្លាចបំផុតគឺជនជាតិខ្មែរខ្លួនឯងនឹងតែម្ដងគាត់អត់ខ្លាចទេជនជាតិយួនដែលឈ្លានពានទឹកដីអ្វីដែលគាត់ខ្លាចគឺជនជាតិខ្លួនឯងរស់នៅលើទឹកដីហ្នឹងរស់នៅលើទឹកដីហ្នឹងផ្ទាល់តែម្ដងគាត់ខ្លាចណាស់ព្រោះអ្វីដែលគាត់បារម្ភគឺបារម្ភជនជាតិយើងមិនយល់មិនដឹងតែខ្លួនឯងកំពុងធ្វើអីប្រព្រឹត្តអីប្រតិបត្តិធម៌អីអញ្ចឹងណាហើយចេះតែប៉ាតណាប៉ាតណីពេញទឹកពេញដីលេងដឹងខុសលេងដឹងត្រូវតគ្នាបែបអង្គលភ្ញាក់ផ្អើលហ្នឹងមិនថារឿងនយោបាយឬរឿងប្រទេសជាតិទេផ្អើលតគ្នាអញ្ចឹងទៅហើយរឿងមួយរយៈនេះញាតិញោមបកគោណាម្ចាស់គ្រប់អង្គតាមពិតរឿងវាអត់មានអីដែលត្រូវសំខាន់សោះដែលខ្ញុំណែនាំភាពត្រូវទៅនិយាយច្រើនណាអញ្ចឹងហើយបាទខ្ញុំណែនាំភាពតែងតែនិយាយមិនលើកឈ្មោះទេមិនលើកឈ្មោះលោកម្ចាស់មិនលើកឈ្មោះព្រឹត្តិការណ៍មិនលើកឈ្មោះតំបន់មិនលើកឈ្មោះសហគមន៍ព្រោះខ្ញុំណែនាំភាពគិតថាវាអត់មានតម្លៃអត់មានប្រយោជន៍អីសម្រាប់សង្គមប្រទេសជាតិដែលខ្ញុំណែនាំភាពត្រូវទៅនិយាយរឿងនឹងច្រើនណាគាត់តែចេញបន្តិចសាកចិត្តមើលទៅក៏ដឹងថារឿងនេះមិនធម្មតាទេសិតតែមានរឿងដែលនៅពីខាងក្រោយខ្នងព្រោះខ្ញុំណែនាំភាពជឿយ៉ាងប្រកាសថាប្រសិនបើញាតិញោមពុទ្ធបរិស័ទទូទៅណាប្រសិនបើជាពុទ្ធបរិស័ទធម្មតាពេលដែលប្រសង់និយាយចេញទៅទោះបីរបៀបលក្ខណៈយ៉ាងណាក៏ដោយបើសិនជាគាត់ជាពុទ្ធបរិស័ទមែនតើគាត់មិនជេរទេខ្ញុំណែនាំភាពជឿប្រកាសអញ្ចឹងព្រោះជនជាតិខ្មែរនេះជាទូទៅមិនសូវប្រមាថការទៀនជេរប្រតិចប្រាសាចំពោះប្រសង់ទេហើយជាពិសេសប្រសង់ដែលនិយាយតែការពិតទៅទៀតនោះគឺគាត់មិនជេរទេបើទោះបីគាត់ខឹងគាត់មិនសប្បាយចិត្តគាត់មិនពេញចិត្តមិនក៏ដោយគឺដាច់ខាតគាត់មិនជេរទេអញ្ចឹងដែលជេរភាគច្រើនខ្ញុំណែនាំភាពទៅមើលនៅក្នុង profile តាមដានមួយរយៈនៅក្នុង profile ហ្នឹងអ្នកខ្លះមានតែរូបពីមុខបន្តិចទេហាក់ដូចជារឿងនេះត្រូវបានមានក្រុមទី3មួយទៀតក្រុមទី3មួយទៀតហ្នឹងនៅឈរពីខាងក្រោយបង្កើតឬក៏ញុះឲ្យមានការជេរហ្នឹងតែម្ដងគឺមានក្រុមទី3មួយទៀតដើម្បីញុះឲ្យមានការជេរដើម្បីកុំឲ្យមាននរណាម្នាក់និយាយលើរឿងហ្នឹងឲ្យមានការប្រតិកម្មលើរឿងហ្នឹងដោយពាក្យជេរប្រតិចប្រាសាហ្នឹងឲ្យគេស្ងប់រងាប់ទៅអញ្ចឹងបកគោណាំចាស់គ្រប់អង្គខ្ញុំណែនាំភាពទៅតាមដានទៅសិក្សាមួយរយៈហ្នឹងមើលឃើញថាវាអញ្ចឹងជាទូទៅហ្នឹងគឺឃើញ profile ពីច្រើនគឺដូចជា profile ខ្មោចអញ្ចឹងគេហៅ profile ខ្មោចណាបង្កើតទុកសម្រាប់ជេរហ្នឹងតែម្ដងបង្កើតទុកសម្រាប់ជេរហ្នឹងតែម្ដងហើយបន្ទាប់ពីជេរហើយទៅហ្នឹងក៏អត់មានឃើញអីច្រើនដែរឃើញតែផុសរូបហ្នឹងទៅបង្កើតថ្មីចឹងទៅអញ្ចឹងរឿងនេះខ្ញុំណែនាំភាពដាក់សេចក្តីសង្ស័យមួយមិនចោទប្រកាន់នេះទេថាមានជនទី3មានក្រុមទី3អង្គុយចាំបំផោងព្រឹត្តិការណ៍ហ្នឹងអង្គុយចាំបន្ថែមព្រឹត្តិការណ៍ហ្នឹងឲ្យផ្ទុះកាន់តែធំឡើងដើម្បីបន្លប់ព្រឹត្តិការណ៍ហ្នឹងកុំឲ្យគិតរឿងព្រឹត្តិការណ៍អីផ្សេងទៀតនេះគ្រាន់តែជាការសង្ស័យហើយជាការដាក់ការសង្ស័យរបស់ខ្ញុំគណៈភាពទេខ្ញុំណែនាំភាពជឿថាបើទោះបីញាតិញោមដែលទៅរកលោកម្ចាស់ផ្ទាល់ភាគច្រើនគឺគាត់មិនជេរទេគិតថាអញ្ចឹងតែម្ដងច្រើនផងគិតថាគាត់មិនជេរទេប្រសិនបើជាមនុស្សដែលទៅរកលោកម្ចាស់ផ្ទាល់ណាទៅរកលោកម្ចាស់ផ្ទាល់ហ្នឹងខ្ញុំណែនាំភាពគិតថាគាត់ទៅរកក៏គាត់ចង់បានសេចក្តីសុខដែរហើយបើគាត់ចង់បានសេចក្តីសុខហេតុអីបានគាត់ជេរព្រោះការជេរមិនមែនជាហេតុជាទីតាំងនៃការញ៉ាំងឲ្យមានសេចក្តីសុខទេគាត់ដឹងយ៉ាងប្រកបអញ្ចឹងខ្ញុំណែនាំភាពក៏ជឿដែរថាពួកគាត់មិនជេរទេតែអ្នកដែលជេរខ្ញុំណែនាំភាពគិតថាវាជាការបង្កើនសេណារីយ៉ូទី3នៅពីខាងក្រោយខ្នងការបង្កើតបពុឬក៏ក្រុមសម្រាប់ទុកជេរទុកទល់ស្ថានភាពដែលគេបង្កើតព្រឹត្តិការណ៍ហ្នឹងនៅពីខាងក្រោយខ្នងដើម្បីឲ្យជេរចឹងមកហើយដល់ពេលធម្មតាទេញាតិញោមដតីទៀតបកគោណាដតីទៀតឃើញខុសក៏មានថាដែរតែគេជេរហ្នឹងគេជេរមឹងហ្នឹងធ្វើមិនហ៊ានថាបើឧទាហរណ៍ comment 100 comment គេផុសនៅក្នុង page របស់គេគ្រប់របស់គេគ្នារបស់គេចូលមកជេរទាំង100 comment គឺញាតិញោមមិនហ៊ានទេតើហេតុអីបានខ្ញុំណែនាំភាពហ៊ាននៅតែបន្តក្នុងការនិយាយព្រោះខ្ញុំណែនាំភាពគិតថាវាអត់មានអីដែលត្រូវខ្លាចវាអត់មានអីដែលយើងត្រូវនឹងភ័យខ្លាចអ្វីដែលជាការពិតអ្វីដែលជាសច្ចធម៌ដោយពាក្យសច្ចាហ្នឹងអញ្ចឹងនៅក្នុងវចនានុក្រមសម្ដេចព្រះសង្ឃរាជជួនណាតដែលជាបិតាស្ថាបនិកបញ្ចប់ហើយនឹងកែប្រែវចនានុក្រមសម្ដេចព្រះសង្ឃរាជជួនណាតហ្នឹងខ្ញុំទៅមើលមើលបិតាសង្ឃពីដើមលោកទសេសភៅវចនានុក្រមហ្នឹងលោកតាក់តែងចងក្រងសភៅវចនានុក្រមហ្នឹងបកគោណាដែលមានចំណេះដឹងអ្នកប្រាជ្ញខ្មែររាប់សិបអ្នកស្លាប់ជាមួយនឹងការតស៊ូបង្កើតវចនានុក្រមហ្នឹងមានពាក្យសច្ចាហ្នឹងគឺបញ្ជាក់យ៉ាងច្បាស់ថាប្រើសម្រាប់ស្ត្រីស្ត្រីយកទៅប្រើតែក៏គេលើកលែងដែរលើកលែងចំពោះពូជស្ដេចឬក៏បកគោណាជាអង្គម្ចាស់លោកប្រើពាក្យចាស់នឹងបាន
ដោយសារតែមានលំនាំដើមពាក្យចាស់ហ្នឹងគឺពីដើមខ្មែរយើងមានស្ត្រីគ្រប់គ្រងហើយនឹងដឹកនាំប្រទេសអញ្ចឹងហើយបានបកូនណាលោកមានសិទ្ធិប្រើពាក្យចាស់ហ្នឹងជាពាក្យទុនភ្លុនមួយនៅក្នុងជួរព្រះមហាក្សត្រដោយសារយើងពីដើមមានស្ដេចស្រីគ្រប់គ្រងគេគោរពប្រតិបត្តិប្រវេណីស្ដេចស្រីពីដើមមកបានគេប្រើពាក្យចាស់ហ្នឹងពាក្យពិតគឺវាអញ្ចឹងទទួលយកបានក៏ទទួលយកមិនបានក៏ជេរបន្តទៀតទៅអាត្មាមានសង្ឃដីកាតែពាក្យពិតទេអាត្មាមានសង្ឃដីកាតែអ្វីដែលជាសច្ចធម៌មាននៅក្នុងសង្គមតែប៉ុណ្ណោះព្រោះអាត្មាអត់បានទៅអាចនិយាយជាមួយទេវតាបានអាត្មាក៏មិនអាចទៅនិយាយជាមួយនឹងពួកប្រែតពួកអសូរកាយពួកព្រាយពួកបិសាចហើយអាត្មាក៏មិនបានរស់ជាមួយនឹងពួកទេវតាពួកប្រែតពួកព្រាយពួកបិសាចអីដែរអាត្មារស់នៅជាមួយនឹងមនុស្សអញ្ចឹងមនុស្សហ្នឹងគឺបង្រៀនធម៌មនុស្សដល់អាត្មាក៏យកធម៌មនុស្សហ្នឹងយកទៅចែកជូនញាតិញោមទៅឲ្យញាតិញោមស្ដាប់បានក៏ស្ដាប់បានស្ដាប់មិនបានក៏តាមដំណើរអាត្មាក៏មិនដឹងថាមានអីនិយាយរឿងហ្នឹងដែរចឹងប៉ុណ្ណឹងណាតែនៅតែនិយាយបន្តចឹងឲ្យតែមានកំហុសខុសឆ្គងអីចឹងទៅនៅតែនិយាយបន្តចឹងខ្ញុំគណៈអាត្មាភាពឃើញអ្វីដែលលោកម្ចាស់មានសង្ឃដីកាដតីទៀតល្អប្រសើរច្រើនតើខ្ញុំគណៈអាត្មាភាពទទួលយករឿងការសង្ឃដីការបស់លោកម្ចាស់ដតីទៀតតាក់ទងទៅលើរឿងធម៌អាមួយចំនួនហ្នឹងខ្ញុំគណៈអាត្មាភាពអាចទទួលយកបានថាមានការគប់ប្រសើរនិយាយពីរូបពិសាគួរជាទីសម្ដាប់តើក៏ប៉ុន្តែរឿងមួយទៀតដែលខ្ញុំគណៈអាត្មាភាពមិនគ្រប់គ្រងមិនសប្បាយចិត្តហើយក៏មិនពេញចិត្តថាទៅក៏ថាចោះព្រោះអំណាចព្រះសម្មាសម្ពុទ្ធពេលដែលបុគ្គលដតីណាមួយធ្វើឲ្យធម៌របស់ព្រះអង្គហ្នឹងសាបសូន្យក៏ព្រះអង្គមានធម៌ប្រតិកម្មត្រឡប់តបទៅវិញដែរប្រហែលជាប្រពុតលោកគង់នៅញាតិញោមអាចចោទថាប្រពុតថាទៅទៀតក៏ថាបានដែរខ្ញុំថាភាពគិតតែអញ្ចឹងព្រោះពេលណាដែលយើងគិតបុគ្គលម្នាក់ថាជាបុគ្គលមានបុណ្យបារមីហើយគឺសំបីតែអំណាចព្រះសម្មាសម្ពុទ្ធក៏យើងគិតថាទៅដែរដូចជាសម័យពុទ្ធកាលមានក្រុមរបស់ទេវតានោះដែលទេវតាព្យាយាមបំបែកសង្ឃនៅក្នុងសហគមន៍សង្ឃទៅដល់ពេលប្រពុតចេញប្រតិកម្មកុំឲ្យមានការបែកបាក់គ្នានៅក្នុងសម័យហ្នឹងសាវករបស់ព្រះអង្គក៏គង់នៅស្ងៀមទៅសាវកទេវតាចេញមកខែងរែងអាងរឹកអាងពីចេញមកចោតប្រកាន់ព្រះសម្មាសម្ពុទ្ធថាប្រពុតនឹងជាបុគ្គលឈ្នាននេះជាបុគ្គលចំណែនជាបុគ្គលមិនចង់ឲ្យទេវតានឹងមានមុខមានមាត់នៅក្នុងសង្គមឃើញទេវតានឹងល្បីជាងខ្លួនមិនបានអីចឹងទៅជារឿងធម្មតារឿងនៅក្នុងពុទ្ធសាសនានឹងមានតាំងពីបុរាណណាចាមកគឺរបៀបអញ្ចឹងហើយខ្ញុំគណៈអាត្មាភាពមិនខ្លាចក្នុងការដែលញាតិញោមជេរប្រតិចប្រាសាទេជេរចោះជេរប៉ុន្តែសូមចរាចរណ៍ថាសូមជេរត្រឹមអាត្មាទៅព្រោះអ្វីដែលអាត្មានិយាយគឺមានតែអាត្មាទេអ្នកនិយាយញាតិញោមអាត្មាអត់បាននិយាយជាមួយទេបើសិនជានៅមានធម៌ជាមនុស្សខ្លះណាតែបើបាត់បង់ធម៌ជាមនុស្សហើយមានន័យថាសត្វដេរឆានស៊ីចំណេះដឹងអស់ហើយគូក្បាលលែងមានសតិសម្បញ្ញៈលែងមានក្រមសីលធម៌ឲ្យជេរទៅព្រោះធ្វើម៉េចអានឹងជាដំណើររបស់សត្វហើយមួយទៀតខ្ញុំអាត្មាភាពចង់និយាយផងដែរគឺតកតងទៅលើរឿងធម៌ខ្លះដែលលោកម្ចាស់មានសង្ឃដីកានឹងខ្ញុំអាត្មាភាពក៏មិនយល់ស្របជាមួយដែរដូចជាធម៌ស្អីព្រះធម្មរាជអីណានៃនោះណាអត់មាននៅក្នុងបៃដកទេតកតទៅលើរឿងប្រសិទ្ធិមាសប្រសិទ្ធិម៉ាំងអីហ្នឹងអត់មាននៅក្នុងបៃដកទេដែលពេលដែលមានមាសមកវងហើយពាក់ទៅប្រសិទ្ធិពញ្ញាព្រះធម្មរាជធ្វើឲ្យកើតសេចក្តីសុខសេចក្តីចម្រើនអីហ្នឹងនៅក្នុងប្រត្រៃបៃដកនៅក្នុងព្រះពុទ្ធសាសនាហ្នឹងមិនមានទេហើយបើញាតិញោមណាថាមានសូមញាតិញោមយកបៃដកអដ្ឋកថាសង្យោជនីដីកាឬក៏មាននៅក្នុងមង្គលតិបនីឬស្អីក៏ដោយយកមកឲ្យអាត្មាមើលផងព្រោះអាត្មាសិក្សាពុទ្ធសាសនានេះតាំងពីបច្ចុប្បន្ន12ឆ្នាំ13ឆ្នាំរហូតដល់អាត្មាចប់អនុបណ្ឌិតទស្សនវិជ្ជាពុទ្ធសាសនាច្រើនពោរៀនតាំងពីបឋមរៀនតន្ទិញអក្ខរវិធីភាសាបាលីតាំងពីបឋមរហូតដល់ចប់ថ្នាក់អនុបណ្ឌិតហ្នឹងគឺមិនឃើញមានទេហើយស្រាវជ្រាវគម្ពីរដីការបស់ព្រះសម្មាសម្ពុទ្ធហ្នឹងតាំងពីនៅក្មេងរហូតទល់ដល់ចំណាស់ប៉ុណ្ណេះហើយក៏មិនឃើញមានដែរហើយក៏ច្រើនពោញាតិញោមថាมันមាននៅក្នុងបៃដកទេมันមាននៅក្នុងអត្ថកថាទេញាតិញោមអាចជេរអាត្មាទៀតត្រង់ចំណុចហ្នឹងប៉ុន្តែវាជាការពិតអញ្ចឹងអាត្មាសូមចម្រើនពរថាវាអត់មានហើយឲ្យថាអាត្មាថាមានមិនឲ្យអាត្មាទៅជឿមិនបើនៅក្នុងដីការបស់ព្រះសម្មាសម្ពុទ្ធនៅក្នុងគម្ពីរដែលពួកអាត្មាសិក្សារៀនសូត្រអត់មានផងហ្នឹងហើយញាតិញោមខ្លះចោទអាត្មាថាមនុស្សស្អីគេអាងគម្ពីរស្អីតិចអាងគម្ពីរហើយចាំបើមិនអាងគម្ពីរអាងអីញាតិញោមមនុស្សយើងដែលពិសេសជាងសត្វដោយសារតែចេះចងក្រងទុកគម្ពីរឲ្យតរៀនតគ្នាហ្នឹងតើមានបញ្ញាមានធម្មសញ្ញាពិសេសជាសត្វនឹងតែប៉ុណ្្នឹងតើបើសិនបើគ្មានប៉ុណ្្នឹងទេគ្មានអីពិសេសជាងសត្វទេកាមសញ្ញាអាហារសញ្ញាស្អីផ្សេងដូចតែសត្វដូចតែធាតុដដែលហ្នឹងដូចតែគ្នាហ្នឹងច្រើនបងខុសគ្នាត្រង់តែមនុស្សហ្នឹងមានធម្មសញ្ញាពិសេសជាសត្វតែប៉ុណ្្នឹងសូមច្រើនពរញាតិញោមបន្តិចថាថ្ងៃមុនចេញវីដេអូឃ្លីបហ្នឹងដោយសារតែផ្ដាសាយធំនៅស្រុកអឺរ៉ុបនេះខែនេះចាប់ដើមធ្លាក់ខ្យល់ត្រជាក់អញ្ចឹងទៅហើយវាផ្ដាសាយញាតិញោមផ្ដាសាយធំអញ្ចឹងទៅក៏មិនបានរៀបចំពាក្យពេចន៍នឹងឲ្យដូចអ្វីដែលអាត្មាមានសង្ឃដីកាពីខាងដើមទេផ្ដាសាយច្រើនបងអញ្ចឹងក៏ច្រើនបងញាតិញោមថាអត់មានទេពញ្ញាព្រះធម្មរាជនៅក្នុងបៃដកដែលតកតទៅលើរឿងប្រសិទ្ធិមាសហ្នឹងអត់មានទេបើអញ្ចឹងយើងសួរថាតើមាននៅក្នុងគម្ពីរណាលោកថាគម្ពីរបុរាណអញ្ចឹងទៅលោកថាគម្ពីរអាចថាជានៅក្នុងគម្ពីរព្រហ្មញ្ញសាសនាអីចឹងទៅខ្ញុំថាអាត្មាភាពក៏មិនបានទៅតាមដានដែរព្រោះវាដតីអំពីពុទ្ធសាសនា
តែតែអំពីពុទ្ធសាសនាទៅហើយក៏មិនមែនជារឿងដែលខ្ញុំណាត់មកភាពគិតថាមានប្រយោជន៍វាអត់សំខាន់ណាព្រោះខ្ញុំណាត់មកភាពតាំងពីដើមមកមិនដែលជឿលើរឿងដតីក្រៅអំពីជឿលើការងារខ្លួនឯងទេអត់ដែលជឿលើរឿងដតីក្រៅអំពីសកម្មភាពរបស់ខ្លួនឯងទេខ្ញុំណាត់មកភាពបួសតាមព្រះសម្មាសម្ពុទ្ធបួសតាមព្រះពុទ្ធអង្គជាម្ចាស់ព្រះសម្មាសម្ពុទ្ធលោកសម្ដែងអំពីកម្មពីផលរបស់កម្មខ្ញុំកណ្ដាលអាភិបអត់ដែលជឿថាពេលដែលខ្ញុំកណ្ដាលអាភិបធ្វើមិនល្អហើយមានទេវតាឯណាមួយមកជួយខ្ញុំកណ្ដាលអាភិបឲ្យបានសេចក្តីសុខទេខ្ញុំកណ្ដាលអាភិបអត់ដែលជឿថាខ្ញុំកណ្ដាលអាភិបធ្វើល្អហើយមានទេវតាឯណាមួយមកបំផ្លាញសេចក្តីសុខរបស់ខ្ញុំកណ្ដាលអាភិបទេព្រោះមិនមែនជាដំណើរដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងខ្ញុំកណ្ដាលអាភិបជឿកម្មជឿផលរបស់កម្មកម្មងសត្វទេវិភេជតិយៈតិទាំងហើយណាបណ្ឌិតតាយៈកម្មជាអ្នកបែងចែកសត្វសត្វល្អសត្វមិនល្អសត្វខ្ពស់សត្វថោកទាបសត្វយ៉ាងម៉េចយ៉ាងម៉ាអាស្រ័យទៅលើកម្មកម្មងពិជាងកម្មជាពូជកម្មហ្នឹងគឺជាទង្វើដែលយើងធ្វើរាល់ថ្ងៃតាមរយៈផ្លូវកាយផ្លូវវិជ្ជានិងផ្លូវចិត្តនឹងឯងអញ្ចឹងណាញាតិញោមហើយសង្ឃឹមថាយើងទៅសិក្សាស្រាវជ្រាវបន្ថែមទាំងអស់គ្នាទៅសិក្សាបានប៉ុណ្ណាស្រាវជ្រាវបានប៉ុណ្ណាស៊ីជម្រៅបានប៉ុណ្ណាក៏ព្យាយាមទៅញាតិញោមមើលជឿអាត្មាទៅបើសិនជាអាចគួរតែអានសភៅឲ្យបានច្រើនព្រោះជនជាតិយើងខ្វះខាតក្នុងការអានសភៅមែនទែនខ្សោយក្នុងការអានសភៅណាខ្សោយសូម្បីតែការនិយាយខមមិនឆ្លើយតបនឹងខ្ញុំណែនភាពអត់បដិសេធក្នុងការរិះគន់ក្នុងការជេរក្នុងការបញ្ចោចំពោះខ្ញុំណែនភាពទេអត់បដិសេធទេក៏ប៉ុន្តែសូម្បីតែការជេរណាការជេរការបញ្ចោការខមមិនការសរសេរពាក្យពេចន៍ខ្លងឃ្លានឹងពេលខ្លះស្ដាប់អត់យល់អត់ដឹងចង់និយាយថាម៉េចអត់ដឹងចង់និយាយថាម៉េចហើយខ្ញុំណែនភាពឃើញខមមិនពេលដែលជេរមិនខឹងទេតែខូចចិត្តរឿងអីខូចចិត្តតែជនជាតិរបស់ខ្ញុំជនជាតិរបស់អាត្មាអញជនជាតិរបស់ខ្ញុំនេះអាត្មាអញនេះហេតុអីបានធ្លាក់ដល់ចំណុចនេះសូម្បីតែសរសេរអក្សរខ្មែរភាសាខ្មែរសូម្បីតែសរសេរពាក្យខ្មែរសរសេរមិនត្រូវឈឺខ្ញុំឈឺចាប់មែនទេពេលខ្លះឈឺណាស់បើវេយ្យាករណ៍បរទេសវិញខំប្រឹងប្រែងខ្មើតក្នុងការមើលខ្លាចខុសបន្តិចអត់បានទេប្រកាន់ចាប់ទោសអូសដំណើរគ្នាតែបើភាសាខ្លួនឯងវិញសូម្បីតែសរសេរខមមិនក្នុងការតេស្តឌីលអាត្មានឹងទៅសើអត់ត្រូវអាត្មាមិនឈឺជាមួយនឹងពាក្យជេរទេតែអាត្មាឈឺជាមួយនឹងជនជាតិខ្លួនឯងហេតុអីបានមិនព្រមកែអិរិយាបថក្នុងការស្រឡាញ់ភាសាជាតិខ្លួនឯងអត់យល់ទេញាតិញោមតម្លៃភាសាជាតិត្រូវបានអស់លោកអ្នកខ្ជិះចោលអស់លោកអ្នកទៅលេបតម្លៃដតីទៀតប្រទេសជាតិមួយកាលណាដែលបាត់ភាសាដែលបាត់អត្តសញ្ញាណភាសាគឺចប់ហើយញាតិញោមប្រពៃណីវប្បធម៌គឺចប់ហើយប្រទេសហ្នឹងសាបសូន្យទៅហើយហើយបើបាត់ខួរក្បាលប្រព័ន្ធអប់រំមួយទៀតហ្នឹងគឺទៅមែនតើគេមិនចាំបាច់លើកទ័ពយកមកវាយទេគេធ្វើឲ្យតែប្រទេសហ្នឹងសាបសូន្យចំណេះវិជ្ជាទៅប្រទេសហ្នឹងរលាយអីអញ្ចឹងញាតិញោមណាឃើញមានច្រើនសរសេររិះគន់សរសេរតេស្តឌីលអាត្មាហ្នឹងស្ដាយមែនតើញាតិញោមស្ដាយណាស់ជនជាតិយើងពូជសាសន៍យើងមានរបស់ល្អជាច្រើនអត់រក្សារឿងដែលមិនគួររក្សាហ្នឹងដល់សម្បើមអញ្ចឹងទៅរបស់ដែលត្រូវគួររក្សាឲ្យមានតម្លៃថ្លៃថ្នូរនៅក្នុងប្រទេសជាតិដើម្បីផលប្រយោជន៍ជាតិដើម្បីផលប្រយោជន៍ខ្មែរជំនាន់ក្រោយហ្នឹងមិនព្រមរក្សាទេខ្ញុំណាត់ភាពក៏មិនយល់ថានឹងត្រូវនិយាយអីតទៀតដែរដឹងអត់មានអីនិយាយទេខ្ញុំអត់មានអីមានសង្ឃដីកាច្រើនព្រោះវាពេលខ្លះទៅសង្ហេះសង្ហោយខ្លួនឯងដែរគិតសពទៅសង្គមមួយទាំងមូលដូចជាទៅតែយើងពេកទៅក៏ពេលខ្លះធុញទ្រាន់ដែរខ្ញុំនៅឃើញតែចង់ប្រឡែងដៃឲ្យស្លាប់ទៅតាមដំណើរម្ដងម្កាលដែរស្លាប់ពីណាក៏ស្លាប់ទៅគេចេះរស់បែបអាត្មានិយមបានហេតុអីក៏យើងមិនអាចរស់បែបអាត្មានិយមដូចពួកគេបានចិត្តតែនឹកឃើញអញ្ចឹងដែរពេលខ្លះចិត្តអកុសលហ្នឹងស្ទុះចេញមកម្ដងអញ្ចឹងដែរហើយមួយទៀតខ្ញុំគណិតអាភិបក៏មិនគ្រប់ត្រដែរចំពោះពួកពេជ្រមួយចំនួនលោកម្ចាស់មានសង្ឃដីកាល្អហើយទៅលើរឿងឲ្យខ្មែរសាមគ្គីគ្នាឲ្យខ្មែរសាមគ្គីគ្នាហ្នឹងគឺខ្ញុំណាត់អាភិបគ្រប់ត្រខ្ញុំណាត់អាភិបក៏ចង់ឃើញខ្មែរសាមគ្គីគ្នារួមគ្នានឹងដែរតែខ្ញុំគណិតអាភិបទាស់ត្រង់ថាខ្មែរបាត់ធម៌សាមគ្គីខ្មែរបាត់ជំនឿលើមេដឹកនាំខ្លួនឯងដូច្នេះសូមឲ្យខ្មែរទាំងឡាយមានជំនឿលើមេដឹកនាំខ្លួនឯងកន្លែងនេះខ្ញុំណាត់អាភិបមានអារម្មណ៍ថាស្មើនឹងពាក្យថាអរគុណសន្តិភាពស្មើនឹងពាក្យថាអរគុណសន្តិភាពគេមិននិយាយពាក្យថាអរគុណសន្តិភាពទេតែគេនិយាយភាសាហ្នឹងជំនួសពាក្យថាអរគុណសន្តិភាពយ៉ាងបងខ្មែរសប្តាហ៍ថ្ងៃរស់នៅសុខសាន្តត្រានហើយខ្មែរមិនអាចបាត់បង់បានទេសូមឲ្យបងប្អូនខ្មែរទាំងអស់ចាប់ផ្ដើមងាកមកស្រឡាញ់មេដឹកនាំរបស់យើងវិញជឿទុកចិត្តចំពោះលើមេដឹកនាំយើងវិញនឹងស្មើនឹងពាក្យថាអរគុណសន្តិភាពកន្លែងហ្នឹងខ្ញុំគណិតថាភាពគឺมันអាចទទួលយកបានទេมันអាចទទួលយកបានដោយសារហេតុអី
ខ្ញុំគណៈអាត្មាភាពមិនបដិសេធឲ្យស្រឡាញ់មេដឹកនាំទេខ្ញុំគណៈអាត្មាភាពមិនបដិសេធថាមិនឲ្យស្រឡាញ់មេដឹកនាំទេតែមិនមែនមានន័យថាពេលដែលមេដឹកនាំធ្វើខុសហើយយើងនៅតែជឿមេដឹកនាំទៀតទេមេដឹកនាំខ្មែរមួយចំនួនធំចំនួនក្រោយដឹកនាំប្រទេសឲ្យរលាយបាត់បង់ទឹកដីទៅកាន់បរទេសធ្វើជាអាយ៉ងបរទេសធ្វើជាកញ្ជះបរទេសធ្វើឲ្យប្រទេសជាតិរលត់រលាយធ្វើឲ្យប្រទេសជាតិនឹងរលត់រលាយទៅដល់ពេលបច្ចុប្បន្នហ្នឹងចាស់បើមេដឹកនាំបាត់បង់គុណធម៌បាត់បង់សិលធម៌បាត់បង់ក្តីស្រឡាញ់ចំពោះប្រជាពលរដ្ឋបាត់បង់ទស្សនវិជ្ជារាជធម៌ចំពោះប្រជាពលរដ្ឋមិនឲ្យប្រជាពលរដ្ឋនឹងនិយាយខ្លះទេឬមិនឲ្យប្រជាពលរដ្ឋនឹងថាខ្លះទេឬមិនឲ្យប្រជាពលរដ្ឋនឹងបើកមាត់ខ្លះទេឬមិនក៏ម្នាក់ចូលចិត្តបិទមាត់ប្រជាពលរដ្ឋខ្មែរម្លេះមិនដេចក៏ម្នាក់បង្កើនតែមនោគមវិជ្ជាឲ្យខ្មែរនឹងคล้ายទៅជាអាយ៉ងរបស់មេដឹកនាំคล้ายទៅជាទាសកររបស់មេដឹកនាំទាំងមេដឹកនាំពេលខ្លះប្រព្រឹត្តធម៌ដ៏ស្មោករោគនៅក្នុងសង្គមមានតែលោភៈមានតែទោសៈមានតែមោហៈបំផ្លាញប្រទេសជាតិធ្វើឲ្យប្រទេសជាតិមួយទាំងមូលរលត់រលាយខ្ទេចខ្ទាំខ្ទីអស់ដូចនាពេលបច្ចុប្បន្នចំណាត់ភាពអត់ចង់ប៉ះពាល់អីច្រើនទេតែដូចនាពេលបច្ចុប្បន្នពេលខ្លះវាមានភាពត្រឹមត្រូវពេលខ្លះវាមិនមានភាពត្រឹមត្រូវដឹកនាំតែតឹងទឹះដឹកនាំបច្រាស់ទឹះដឹកនាំធ្វើឲ្យប្រជាពលរដ្ឋនឹងលំបាកលំបិនវេទនាក្រីក្រលហេមលហាមគ្រប់សពបែបយ៉ាងទាំងអស់ហើយឲ្យយើងទៅជឿមេដឹកនាំមិនឲ្យមានជំនឿជឿជាក់លើមេដឹកនាំមិនជនជាតិដែលជឿមេដឹកនាំជាងគេលើផែនដីនេះខ្ញុំគណៈអាភិបជឿតែគ្មានជនជាតិណាលើសកម្ពុជានឹងទេបើទោះបីមេដឹកនាំចងឯងទាំងខ្សែយកទៅវាយចោលក៏ពេលខ្លះមិនដឹងហ៊ានក្អកជាមួយនឹងមេដឹកនាំផងដោយសម័យប៉ុលពតអីជាដើមឃើញសម័យក្រោយឡើងប្លន់ដីគាត់ធ្វើបាបគាត់គ្រប់បែបយ៉ាងហើយគាត់នៅលើកផ្លាកគាត់នៅលើកប៉ាណូគាត់នៅលើករូបសម្ដេចទៅទៀតអរគុណសន្តិភាពអរគុណសម្ដេចសូមឲ្យសម្ដេចជួយផងបើគាត់មិនជឿលើមេដឹកនាំគាត់ធ្វើអញ្ចឹងទៅអីញាតិញោមបកូនណាមចាស់គ្រប់អង្គគិតណាពេលខ្លះពាក្យសម្ដីខ្លះយើងថាអញ្ចឹងយើងធ្វើអញ្ចឹងដើម្បីបិទមាត់ប្រជាពលរដ្ឋនឹងមិនឲ្យមានការប្រតិកម្មតវ៉ាអីសោះអីអាងអីបន្តិចញាតិញោមព្រឹត្តិការណ៍មួយនេះចំណេញដល់រដ្ឋាភិបាលច្រើនណាស់សប្តាហ៍ថ្ងៃភិកច្រើនជាទូទៅប្រជាពលរដ្ឋខ្មែរអង្គុយចាំសុំសេចក្តីសុខហើយលែងចេះបង្កើនសេចក្តីសុខឲ្យខ្លួនឯងហើយលែងចេះតវ៉ាដើម្បីសេចក្តីសុខខ្លួនឯងហើយអង្គុយចាំសេចក្តីសុខអំពីទេវតាដែលជប់ឲ្យអង្គុយចាំសេចក្តីសុខពីបុគ្គលអ្នកមានបុណ្យសូត្រឲ្យផ្លុំឲ្យស្ដោះឲ្យប្រោះឲ្យសប្តាហ៍ថ្ងៃលែងសាងសេចក្តីសុខឲ្យខ្លួនឯងហើយញាតិញោមសង្កេតមើលឃើញទេហេតុដូចម្ដេចបានមេដឹកនាំតែច្រើនទៅគ្រប់គ្រងហើយបំផ្ទុះព្រឹត្តិការណ៍នឹងឲ្យកាន់តែធំទៅគេមិនមានវិធានការអីសោះដោយសារចំណេញដល់គេយ៉ាងច្រើនសន្ធឹកសន្ធាប់ជាពិសេសចំណេញដែលខ្លាំងបំផុតប្រជាពលរដ្ឋខ្មែរសប្តាហ៍ថ្ងៃលែងខ្វល់រឿងអធិបតេយ្យជាតិលែងខ្វល់រឿងបរិបត្តិនយោបាយលែងសូវខ្វល់រឿងអីទាំងអស់ច្រើនផងខ្វល់តែរឿងតាមដានរឿងនឹងឯងបញ្ចេញប្រតិកម្មបញ្ចេញទស្សនៈទៅលើរឿងនឹងឯងទាំងយើងទាំងគេទាំងអស់ទាំងគ្នាព្រឹត្តិការណ៍ដតីទៀតបំភ្លេចចោលអស់យួនចូលពេញស្រុកប្រជាពលរដ្ឋចម្ពាក់ធនាគារជាប់លេខ1លើពិភពលោកអ្នកចម្ពាក់ធនាគារនឹងក៏លែងខ្វល់ពីរឿងធនាគារដែរអង្គុយខ្វល់ឲ្យទេវតាផ្ដល់សេចក្តីសុខឲ្យទៅថ្វាយបង្គំព្រះសុំសេចក្តីសុខអំពីទេវតាជាដើមដើម្បីឲ្យទេវតាផ្ដល់សេចក្តីសុខឲ្យទៅរួចទេញាតិញោមលើផែនដីនេះអាចមានរឿងនឹងកើតឡើងទេញាតិញោមដែលឃើញទេវតាណាមួយជប់សេចក្តីសុខឲ្យបុគ្គលណាម្នាក់ទៅបុគ្គលណាម្នាក់បានទេគ្រាន់តែរឿងនិទានតគ្នាការនិយាយតគ្នាតែប៉ុណ្ណោះតែធាតុពិតសច្ចធម៌ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងទុកយ៉ាងប្រកបយើងអ្នកកាន់ពុទ្ធសាសនាហេតុអីបានមិនដើរទៅតាមមាគ៌ារបស់ព្រះសម្មាសម្ពុទ្ធព្រះពុទ្ធលោកសម្ដែងឲ្យតើថាកម្មទង្វើរបស់យើងនឹងឯងដែលជាហេតុនាំឲ្យយើងបានសេចក្តីសុខសេចក្តីចម្រើនបានសុខបានទុក្ខអាស្រ័យលើកម្មលើទង្វើរបស់យើងហើយដល់ពេលយើងទៅពឹងទេវតាអាត្មាចម្រើនពោតែមានទេវតាខ្លះចិត្តល្អទេវតាខ្លះចិត្តអាក្រក់ណាស់ញោមចិត្តកណ្ដេរថៃណាស់ទេវតាខ្លះលោកចិត្តល្អអញ្ចឹងមែនតែទេវតាខ្លះចិត្តអាក្រក់ណាស់ចិត្តកណ្ដេរថៃណាស់ជាពិសេសទេវតាសពថ្ងៃហ្នឹងច្រើនប៉ុទេវតាសពថ្ងៃមួយចំនួនហ្នឹងគឺចិត្តអាក្រក់ណាស់ញោមឃើញខ្មែររងទុក្ខឃើញខ្មែរវេទនាឃើញខ្មែរខ្លោចផ្សាឃើញខ្មែរក្រលំបាកជាសេចក្តីសុខរបស់គេទេវតាសពថ្ងៃហ្នឹងញោមណាទេវតាសពថ្ងៃជាពិសេសទេវតានៅក្នុងសង្គមខ្មែរហ្នឹងតែម្ដងសពថ្ងៃហ្នឹងឃើញសេចក្តីទុក្ខរបស់ប្រជាពលរដ្ឋគឺជាសេចក្តីសុខរបស់គេញាតិញោមទៅពិភាក្សារឿងមួយត្រូវទៅវិភាគឲ្យល្អិតល្អន់ស៊ីជម្រៅបន្តិចទៅញាតិញោមនឹងលែងពេលខ្លះញាតិញោមលែងចង់ជេរអាត្មា
បើសិនជាញាតិញោមអត់វិភាគអត់លំអិតរឿងទេញាតិញោមគិតថាអាត្មាចំណែនគិតថាអាត្មាទើសគិតថាអាត្មាស្អប់គិតថាអាត្មានឹងអាក្រក់ណាស់ចេះចោះប៉ិនធៀបពិតអាត្មាកំពុងតែរស់នៅជាមួយនឹងភាពស៊ីជម្រៅលើរឿងទាំងអស់ហ្នឹងអ្វីដែលអាត្មាមានសង្កេតការចេញទៅគឺសិតតែមានរឿងពីខាងក្រោយខ្នងដែលអាត្មាត្រូវគិតត្រូវពិចារណាយ៉ាងច្បាស់លាស់ជឿមេដឹកនាំញាតិញោមធ្លាប់ឮពាក្យហ្នឹងទេប្រជាពុទ្ធបរិស័ទខ្មែរទូទៅទាំងអស់យើងបាត់ជំនឿលើមេដឹកនាំហើយឥឡូវសូមងាកមកជឿលើមេដឹកនាំយើងវិញទើបធ្វើឲ្យប្រទេសយើងសុខសាន្តត្រានធ្លាប់ឮពាក្យហ្នឹងទេសួរខ្លួនឯងធ្លាប់ឮពាក្យហ្នឹងទេពាក្យហ្នឹងស្មើនឹងអរគុណសន្តិភាពអរគុណសន្តិភាពពាក្យហ្នឹងតិចមិនដឹងថាពាក្យហ្នឹងស្មើនឹងអរគុណសន្តិភាពហើយរឿងសិតតែមានសេណារីយ៉ូក្នុងការលេងនៅខាងក្រៅខ្នងទាំងអស់រឿងសិតតែមានរបៀបបែបផែនក្នុងការលេងខាងក្រោយខ្នងទាំងអស់ហើយកុំប្រើពាក្យថាលោកម្ចាស់មិនដឹងអីទេមិនលោកអត់ដឹងអីទេយើងវិញទេពេលខ្លះមិនដឹងអីនោះកុំប្រើពាក្យថាលោកម្ចាស់អត់ដឹងអីទេយើងវិញទេអ្នកមិនដឹងអីនោះសូមចម្រើនពរច្បាស់អញ្ចឹងคลิปនេះតឡាយចេញទៅប៉ុណ្ណេះមិនសូវមានញាតិញោមមើលទេនៅក្នុងเพจប៉ុន្តែយកទៅកាត់ដាក់เพจផ្សេងហ្នឹងជេរដូចផ្ទះទៀតហើយដូចជួសសង្ឃរាទៀតហើយប៉ុន្តែត្រូវតែនិយាយឲ្យដឹងគ្នាអញ្ចឹងឥឡូវហ្នឹងលេងគិតខ្វល់រឿងអីហើយញាតិញោមគិតខ្វល់តែរឿងប៉ុណ្ណឹងយកទឹកមកដបយកធូបមកដុំទៅថ្វាយព្រះអង្គអ្នកមានបុណ្យទៅឲ្យលោកបានផ្ដល់សេចក្តីសុខសេចក្តីចម្រើនឲ្យទៅហើយលោកបញ្ជាក់អីតើលោកក៏បញ្ជាក់ដែរប៉ុន្តែយើងទាំងអស់គ្នាពេលខ្លះលោកឲ្យតម្រុយយើងអត់ចាប់អារម្មណ៍ព្រះអង្គលោកឲ្យតម្រុយទៅព្រះអនុថែលោកឲ្យតម្រុយទៅយើងអត់ចាប់អារម្មណ៍ទៅយើងចេះតែងប់ងល់ចឹងទៅធ្វើមិនញាតិញោមពេលខ្លះមានអ្នកនិយាយវិភាគមួយចំនួនថាលោកក៏មិនចង់ដែរអាត្មាក៏យល់តែអញ្ចឹងដែរប៉ុន្តែធ្វើមិនបើលោកសម្រេចចិត្តឡើងជិះនៅលើពពកហើយអានឹងជាកម្មផលរបស់យើងទេពិបាកចុះបន្តិចហើយពពកមួយនឹងទៅជិះហើយបើចុះមកវិញដាច់ខាតគឺត្រូវតែរលាយទាំងទ្របរលាយទាំងកិត្តិយសរលាយទាំងកេរ្តិ៍ឈ្មោះរលាយទាំងអស់អញ្ចឹងពពកដែលកំពុងជិះហោះនៅលើមេឃហ្នឹងគឺជាពពកដែលគេជប់ឲ្យជិះទេអាត្មាសូមចម្រើនពរបញ្ជាក់ថាពពកដែលហោះនៅលើមេឃកំពុងតែជិះរាល់ថ្ងៃហ្នឹងណាដែលញាតិញោមកំពុងតែឃើញសប្តាហ៍ថ្ងៃហ្នឹងគឺជាពពកដែលគេជប់ឲ្យជិះទេទេវតាជប់ឲ្យជិះទេពួកទេវតាជប់ឲ្យជិះទេតែពេលដែលបាត់ពួកទេវតាពេលដែលពួកទេវតាមើលថាឥឡូវអស់តម្លៃក្នុងការជិះហើយធ្លាក់មកក្ដុកដីនោះបាត់ដីនោះរឿងវាមានរឿងនៅពីខាងក្រោយខ្នងច្រើនណាស់ញាតិញោមបកគោណាមចាស់គ្រប់អង្គរឿងសង្គមកម្ពុជានេះមិនមែនជារឿងដែលយើងមើលឃើញជ្រុងយើងយកភ្នែកទៅមើលធម្មតាហ្នឹងយើងមើលទៅវាថាចេះចោះអីទេមិនអញ្ចឹងទេណាហើយមានញាតិញោមមួយចំនួនថាអាត្មានឹងចេះតែទើសចេះតែរិះគន់ចេះតែទើសលោកសង្ឃអីចេះតែទើសគ្នាអញ្ចឹងថាបើសិនជាប្រសង់ធម្មតាលោកល្បីធម្មតាត្រដងធម្មតាមិនអីទេប៉ុន្តែអាត្មាខ្លាចតែវាមានអាពពួកទេវតានៅពីខាងក្រោយជប់ពពកឲ្យលោកជិះដើម្បីធ្វើឲ្យមនុស្សមើលឃើញតែទេវតាព្រះអង្គលោកជិះនៅលើពពកអញ្ចឹងទៅលែងឃើញអាខាងក្រោមហ្នឹងលែងឃើញអាខាងគៀនហ្នឹងកើតស្អីខ្លះអាឡ័យតែរវល់ជាមួយនឹងរឿងអញ្ចឹងទៅអាខាងក្រោមនេះគេលួចអស់លីងបាត់អស់លីងខ្ទេចខ្ទីអស់លីងមិនដឹងទៅដល់ណាដល់ណីទេចុងក្រោយចាប់ដើមស្រែកប្រវេប្រវាអូក្រណាស់លំបាកណាស់វេទនាណាស់ដោយសារអីដោយសារយើងចាញ់កលក្នុងការពង្វក់ព្រឹត្តិការណ៍អញ្ចឹងឲ្យឆ្លាតតិចទៅញាតិញោមឲ្យឆ្លាតបន្តិចទៅហើយដូចសម័យខ្ញុំណាត់ភាពដូចនិយាយរឿងសម័យរឿងទឹកលិចលោកអញ្ចឹងណារបស់ខំវាសនាណាมันខុសគ្នាប្រហែលទេរឿងរ៉ាវมันខុសគ្នាប្រហែលទេស្មានតែគេទាំងអស់ហ្នឹងគេអត់ដឹងទេញោមស្មានតែគេថ្នាក់លើមួយចំនួនហ្នឹងគេមិនដឹងគេដឹងច្បាស់ណាស់ព្រោះពេលខ្លះរឿងគេលេងឲ្យយើងមើលដើម្បីឲ្យយើងហ្នឹងវាវល់ពេញហ្នឹងឯងវាវល់ពេញហ្នឹងឯងដល់ទៅពេលខំវាសនាអស់តម្លៃហើយទាត់អីមកជើងដាល់អីមកដៃធាក់អីឲ្យចូលបន្លាយទៅប៉ុន្តែគេមិនឲ្យស្លាប់ទេគេឲ្យនៅងយហ្នឹងទៅហើយគេបង្កើតតួអង្គថ្មីមកតទៀតទៅដើម្បីអីដើម្បីតែបំបត្តិចំណេះដឹងរបស់យើងបំបត្តិការពិតនៅក្នុងសង្គមតែប៉ុណ្ណោះអញ្ចឹងណារឿងរ៉ាវខំវាសនាបើសិនជាអ្នកផ្សេងវិញមិនដឹងគុកជីវៈប្រហែលតង់ទេញោមមិនដឹងគុកប្រវត្តិប្រហែលជាន់ទេប៉ុន្តែដូចមកថាអញ្ចឹងរឿងដែលគេជប់ពពកឲ្យជិះនេះជារឿងដែលនៅក្នុងប្រទេសកម្ពុជារបស់យើងមានតាំងពីដើមមកជួយចិត្តអញ្ចឹងតាំងពីដើមមកអញ្ចឹងណាហើយសង្កេតមើលទៅពេលខ្លះសម័យខ្លះអ្នកខ្លះទៅដល់កន្លែងណាភ្លៀងកន្លែងហ្នឹងក៏មានអញ្ចឹងទៅណារឿងទៅដល់កន្លែងណាភ្លៀងកន្លែងហ្នឹងក៏មានអីចឹងទៅដោយសារបុណ្យបារមីអីធំធេងអញ្ចឹងទៅហើយខ្មែរជនជាតិយើងឲ្យតែលឺបារមីឲ្យតែលឺបុគ្គលហ្នឹងមានបារមីមានស្អីផ្សេងហ្នឹងគឺអត់យកចំណេះយកមកគិតទេយកជំនឿហ្នឹងយកទៅគិតដាក់មុនចំណេះហើយជំនឿដូចគ្នាញោមណាជំនឿនៅក្នុងពុទ្ធសាសនាជំនឿមិនមែនជាចំណេះទេអ្នកដែលមានជំនឿមិនប្រកាសថាអ្នកនោះមានចំណេះទេ
ព្រោះជំនឿហើយចំណេះមិនមែនជាតួអង្គតែមួយទេចាំបងតួអង្គផ្សេងគ្នាជំនឿគឺការជឿវាមានបែបសុទិដ្ឋិបែបទុតិដ្ឋិដែលចំណេះពាក្យថាចំណេះវាមានចំណេះជាទូទៅទាំងអស់វាមានតាំងពីវិជ្ជាល្អនិងវិជ្ជាមិនល្អដែរក៏ប៉ុន្តែចំណេះដឹងជាទូទៅគឺសិតតែជាអាវុធក្នុងការកាត់ឆ្ការរាល់អវិជ្ជាទាំងឡាយទាំងពួងចំណេះជំនឿអត់ដូចគ្នាទេហើយខ្មែរយើងភាគច្រើនចូលចិត្តជំនឿតែមិនចូលចិត្តចំណេះទេអាហ្នឹងភាគច្រើនណាហើយញាតិញោមដតីទៀតអាត្មាក៏ជឿថាគាត់ចូលចិត្តចំណេះដែរគាត់អានគាត់សិក្សាគាត់ស្រាវជ្រាវនឹងច្រើនដែរតែមួយចំនួនភាគច្រើនអត់សូវចូលចិត្តចំណេះទេញាតិញោមចូលចិត្តជំនឿនឹងច្រើនដែរចូលចិត្តជំនឿអាត្មាមានក្បួនក្នុងការធ្វើឲ្យមនុស្សជឿនឹងច្រើនបើសិនបើទីអាត្មាចង់ធ្វើវិញណាដើម្បីលៀបសការៈដើម្បីផលប្រយោជន៍ដើម្បីមុខមាត់នឹងមិនខ្វះទេញាតិញោមជនជាតិយើងនេះมันពិបាកក្នុងការធ្វើឲ្យជឿទេព្រោះមានជំនឿតាំងពីដូនតាមកមានជំនឿតាំងពីដូនតាមកយកតែជំនឿដូនតាមួយចំនួននឹងយកជំនឿដូនតាមួយចំនួនដូនតាយើងមានជំនឿបែបផ្សេងទេលោកបញ្យលបែបផ្សេងទេដល់ពេលចំនួនបច្ចុប្បន្នយកមកបំលែងតិចទៅយកមកឆ្នៃតិចទៅបាក់ទឹកបាក់ដីទៅហ្នឹងអ្នកប្រាជ្ញទាំងឡាយអ្នកស្រឡាញ់ជាតិទាំងឡាយអ្នកដែលឲ្យតម្លៃចំពោះជាតិមាតុភូមិទាំងឡាយបើទោះបីគេស្លាប់ក៏គេមិនប្រព្រឹត្តបាបកម្មសង្គមឲ្យដល់សង្គមដែរបើទោះបីគេស្លាប់ខ្លួនក៏គេមិនប្រព្រឹត្តធម៌បាបកម្មសង្គមឲ្យសង្គមនឹងដែរអញ្ចឹងណាណាគេសុខចិត្តរស់យ៉ាងវេទនាតែក៏គេមិនឲ្យសង្គមរបស់គេធ្លាក់ចុះដែរដូច្នេះជំនឿហើយនិងបញ្ញាហ្នឹងវាមានសភាពមួយផ្សេងដាច់ដោយឡែកពីគ្នាបកូនណាម្ចាស់គ្រប់អង្គញាតិញោមពុទ្ធបរិស័ទទាំងអស់សូមឲ្យទៅរៀនសិក្សាឲ្យបានច្រើនទាំងអស់គ្នាទៅអាត្មាហ្នឹងក៏មិនចេះអីជាញាតិញោមដែរប៉ុន្តែនិយាយពីពុទ្ធសាសនាហ្នឹងអាត្មាហ្នឹងវាមានភាពស៊ីជម្រៅជាងជួនកាលពេលដែលស្ដាប់ហើយហ្នឹងក៏ទៅស្រាវជ្រាវបន្ថែមទៅក្រោយលោកអាត្មានិយាយផ្លប់អញ្ចឹងទៅណាប៉ុន្តែអាត្មារៀនមានបែបឋានានុក្រមក្នុងការរៀនតាំងពីបឋមរហូតដល់ចប់ថ្នាក់មហាវិទ្យាល័យពុទ្ធសាសនាអញ្ចឹងបើសិនជាអ្វីដែលអាត្មានិយាយគឺមិនប្រឆាចអំពីគោលការណ៍ពុទ្ធសាសនាច្រើនទេអញ្ចឹងសូមបកូនណាម្ចាស់គ្រប់អង្គញាតិញោមពុទ្ធបរិស័ទទាំងអស់ទៅព្យាយាមស្រាវជ្រាវបន្ថែមហើយទៅវិភាគពិចារណាបន្ថែមចំពោះព្រឹត្តិការណ៍សង្គមដែលកើតឡើងបើមិនអញ្ចឹងទេញាតិញោមច្បាស់ណាស់ប្រកាសណាស់ឆ្លងអត់ផុតពីប្រទាត់ដែលគេគូសឲ្យយើងគេឆ្លងអត់ផុតពីភ្នែកដែលគេដាក់ឲ្យយើងមើលទេឆ្លងអត់ផុតពីរូបភាពដែលគេដាក់ឲ្យយើងមើលទេដល់តែយើងមានបញ្ញាមានចំណេះយើងឆ្លងផុតអំពីរូបភាពដែលគេដាក់ឲ្យមើលឧទាហរណ៍យើងពីដើមពួកចៅសម័យពីដើមពួកចៅបើចង់លួចភូមិណាមួយវាបង្កើតព្រឹត្តិការណ៍អីមួយសិនវាបង្កើតព្រឹត្តិការណ៍អីវាបង្កើតព្រឹត្តិការណ៍ថាមានប្រមាត់ប្រមងសំទោសមានប្រមាត់តយៅដើរតាមផ្ទះអញ្ចឹងទៅយប់ឡើងបងប្អូនអ្នកស្រុកទាំងអស់ត្រូវតែនាំគ្នាចាក់សោផ្ទះឡើងដេកលើផ្ទះឲ្យបាត់បើមិនដូច្នោះទេពួកប្រមាត់តយៅគេហៅពួកប្រមាត់តយៅពួកដើរអត់ក្បាលញាតិញោមដែលធ្លាប់ឮពាក្យពួកដើរអត់ក្បាលទេពួកប្រមាត់តយៅពួកដើរអត់ក្បាលចូលផ្ទះណាឃើញផ្ទះណានឹងស៊ីក្បាលផ្ទះហ្នឹងហើយគេថាទៀតប្រសិនបើមិនចង់ឲ្យពួកប្រមាត់តយៅចូលទៅធ្វើទុកបុកម្នេញនៅក្នុងក្រុមគ្រួសារហ្នឹងទេនៅក្នុងផ្ទះហ្នឹងទេបងប្អូនយើងទាំងអស់គ្នាគួរតែដាក់ទីងមងនៅក្នុងមុខផ្ទះគួរតែដាក់ទីងមងមុខផ្ទះហើយចឹងទេគូរូបឆ្នាំងគូរូបស្អីចឹងទៅដាក់នៅមុខផ្ទះបើអ្នកណាមិនគូរូបឆ្នាំងគូរូបទីងមងហ្នឹងទេបញ្ជាក់អត្តសញ្ញាណថាអ្នកនឹងមិនខ្លាចប្រមាត់តយៅហ្នឹងទេមិនខ្លាចពួកអប្រមាត់តយៅហ្នឹងទេអញ្ចឹងអ្នកនឹងមានគ្រោះពួកប្រមាត់តយៅនឹងទៅចូលស៊ីស្អីឯណាធ្វើទុកបុកម្នេញធ្វើឲ្យលំបាកលំបិននៅក្នុងក្រុមគ្រួសារហ្នឹងញាតិញោមប្រហែលជាធ្លាប់ឮតែអាត្មាចម្រើនពរណាស្ទីលហ្នឹងគឺជាស្ទីលរបស់ចៅដែលបង្កើតស្ទីលហ្នឹងឡើងដើម្បីធ្វើឲ្យការលួចរបស់គេប្រកបដោយសុវត្ថិភាពតិចញាតិញោមអត់ដឹងស្ទីលរបស់ចៅអ្នកដែលមិនដាក់រូបទីងមងនៅក្នុងផ្ទះភាគច្រើនមិនសូវបាត់របស់ទេតែអ្នកដែលដាក់នៅក្នុងពេលខ្លះគឺបាត់របស់ហើយមិនយូរមិនឆាប់ទេនឹងបាត់របស់ហើយដោយសារអីពួកចៅវាស្ទង់គំនិតរបស់ម្ចាស់ផ្ទះនឹងដឹងហើយចៅនោះសិតចៅខ្នាតក្នុងការសិក្សារៀនសូត្រច្បាស់លាស់ហើយយល់ទេវាដឹងយ៉ាងប្រកាសថាប្រសិនបើដាក់ទីងមងមានន័យថាមនុស្សនឹងខ្លាចហើយតែខ្លាចយកឡើងគឺឡើងទៅដេកនៅលើផ្ទះបាត់ហើយចាក់សោក្រឹបទៅបីលឺអីក៏ហ៊ានចោលដែរអញ្ចឹងពួកអានឹងក្តោបមន់ក្តោបទាក្តោបចានក្តោបឆ្នាំងទៅយ៉ាងស្រួលផុយហើយឲ្យតែកើតព្រឹត្តិការណ៍នឹងកើតឡើងច្បាស់ជាបាត់របស់របរនៅតាមភូមិនៅតាមផ្ទះនៅតាមអីនឹងច្បាស់ជាលឺបាត់ហើយច្បាស់ជាលឺបាត់ប្រប្រៃចឹងទៅញាតិញោមអានេះបង្ហើបអំពីល្បិចនៅក្នុងសង្គមក្នុងការរស់នៅរបស់ជនអាក្រក់មួយចំនួនដែលញាតិញោមបានដឹងអាត្មាថាអញ្ចឹងញាតិញោមមួយចំនួនច្បាស់ជាថាលោកនឹងចេញមកពីណាទៀតណា
ប្រៃទៀតចេញមកពីណាមករឿងប្រមាត់តែយៅនឹងគេមានតាំងពីបុរាណណាចាគេមកគេគោះប៉ោតគោះឆ្នាំងគោះអីចឹងថាដូចអាត្មាមានសង្កេតការអញ្ចឹងអាត្មារៀននៅក្នុងពុទ្ធសាសនានេះមិនមែនរៀនមើលដោយភ្នែកទេអាត្មារៀនដោយយកបញ្ញាទៅមើលព្រឹត្តិការណ៍សង្គមមួយហើយវិភាគសង្កេតអង្កន់ព្រឹត្តិការណ៍សង្គមមួយហ្នឹងតើវាមានហេតុភេទអីអាត្មាមិនបានយកជំនឿដាក់ពីមុខទេញាតិញោមពីដើមមែនទទួលស្គាល់កាលនៅពីក្មេងៗមិនឆ្លងកាត់ការសិក្សាមិនឆ្លងកាត់ប្រព័ន្ធការអប់រំច្បាស់លាស់អាត្មាជឿអញ្ចឹងមែនប៉ុន្តែដល់ពេលអាត្មាសិក្សាអំពីអ្វីដែលជាការពិតនៅក្នុងពិភពលោកបានរៀងច្រើនបន្តិចមិនច្រើនជាងញាតិញោមទេតែរៀងច្រើនបន្តិចអាត្មាក៏យកអ៊ីនធឺណិតនឹងលោតដាច់អញ្ចឹងណាញាតិញោមណាប៉ុណ្ណឹងទៅចាស់អត់មានអីច្រើនទេអរគុណច្រើនក្រាបថ្វាយកុំលាច្រើនពលលាមានរឿងច្រើនទៀតដែលនិយាយគ្នាមិនចេះអស់ទេញាតិញោមបណ្ដល់ម៉ោងឆាន់ហើយសលេងអាត្មាហ្នឹងមករយៈហ្នឹងនិយាយអត់សូវបានច្រើនទេព្រោះផ្ដាសាយធំញាតិញោមមិនទាន់បាត់ទេនៅហឹងតិចនៅឈឺកកអញ្ចឹងទៅក៏មិនមានអីដែលត្រូវតវ៉ាហើយត្រូវខឹងសបាចំពោះអ្នកជេរដែរសូមចរានពរទៅកាន់ញាតិញោមអ្នកជេរអាត្មាណាអាត្មាអត់មានអីខឹងសម្បាមានអីស្អប់ទេមានតែអាណិតត្រឡប់ទៅវិញចរានពរមានតែស្រណោះអាណិតត្រឡប់ទៅវិញមានតែប៉ុណ្្នឹងឯងប៉ុន្តែគាត់ថាសូមសំណូមពរជេរអាត្មាចោះបើសិនជានៅមានសភាពជាមនុស្សខ្លះជេរត្រឹមអាត្មាចោះប្រមាថការទៀនត្រឹមអាត្មាចោះតែកុំប៉ះពាល់ដល់លោកអ្នកដែលមានគុណរបស់អាត្មាអីកុំប៉ះពាល់ដល់ញាតិញោមដែលនិយាយទៅអ្នកមានគុណរបស់អាត្មាអីព្រះរបស់អាត្មាអីព្រោះពួកគាត់អត់បានដឹងរឿងអីទាំងអស់ហ្នឹងទេជេរចាស់ជេរត្រឹមអាត្មាចាស់ជេរយ៉ាងម៉េចជេរទៅប្រមាថការទៀនតេះដៀលយ៉ាងម៉េចក៏ប្រមាថការទៀនតេះដៀលទៅតែកុំយកពុកម្ដាយរបស់អាត្មាមកលីឡំជាមួយនឹងពាក្យសម្ដីបែបអសរោះរបស់អស់លោកអ្នកអញ្ចឹងណាវាបាបព្រោះគាត់អាត្មាជាព្រះរបស់អាត្មាជាអ្នកមានគុណជាព្រះរបស់អាត្មាហើយ